លោកពូលោកពូមានដឹងថាសិស្សច្បងតាណាទេហិយយ៉ាត្រជាកម្មដូចជាពួកឯងនេះដុះស្លាប់អស់ហើយចំណែកត្រជាកម្មចាស់ដូចជាយើងធ្វើយ៉ាងណាទៅដឹងថាគេហើទៅណាលោកពូលោកពូធ្វើអីហ្នឹងហេហេហេលោកពូលោកពូធ្វើអីហ្នឹងនាងទូទីខ្លួនឯងទៅមើលលោកពូកំពុងតែរៀបចំចំណងដៃឲ្យខ្ញុំមែនទេយ៉ាឆ្លាតមែនប៉ុន្តែសាច់បងអត់មានស្រឡាញ់ខ្ញុំទេណាយ៉ាកុំទាត់អាចមកខំអីរឿងល្អវិញឆ្ងាយណាស់ត្រជាកម្មគង់តែមានត្រនំរបស់ខ្លួននោះទីណាអេលោកពូខ្ញុំសួរពូតាមើលប្រកែដែលនៅក្នុងពិធីពិព័រណ៍នោះមានតម្លៃប្រមាណទេទំហំរូបចម្លាក់យ៉ាងហោចណាស់ក៏10ម៉ឺនជាន់10ម៉ឺនយ៉ាម៉េចញាចប់បានមិនមែនខ្ញុំទេមានមនុស្សចាំមកខូចខ្ញុំហេអ៊ីស៊ីអ៊ីស៊ីក្បៀនណាអាចយកបានបងមណេះមើលរបស់នេះគឺលោកលីជាអ្នកយកមកបងភ្លក់មើលមើលឈ្ងុយមនុស្សមានសំណាងល្អញ៉ាំអីក៏ឈ្ងុយដែរមើលទៅអ្វីដែលពួកគេពុះពៀននោះមិនខុសទេតាមពិតមិនមែនមកពីអ្នកទូទាយគឺមកពីអូនទេពយល់ដល់បងឲ្យយល់គិតទៅគួរតែអរគុណអូនហើយប៉ុន្តែវត្ថុប្រចាំគ្រួសារបងឲ្យទៅគេហើយនេះនេះថាប្រកែកនោះមានតម្លៃប្រមាណទៅកាលពីប្រមាណឆ្នាំមុនគេបានវាយតម្លៃរួចហើយ100,000ហ៎100,000 100,000ដុល្លារធនៈជាចវាយរោគខេតមានតម្លៃណាស់បងសំឡាញ់ថ្ងៃក្រោយបងធ្វើការពួកបលទីងត្រូវប្រយ័ត្នប្រយែងមែនតែនចំពោះរឿងការងារខ្ញុំក៏ដឹងដែរលោកប្រធានលោកនាយកយិនមកសួរសុខទុក្ខលោកអឺលោកប្រធានហាងមានការរវល់មិនអាចជួបបានទេបាទជប់សិនអោគេចូលមកបានអ្នកស្រីអញ្ចឹងគេចុះមកបាទបាទទៅបងឋានលោកធ្វើយ៉ាងនេះបាននេះថាម៉េចមកសូកប៉ាន់យើងអេមិនមែនទេមិនមែនទេលោកហានពេលនេះគឺជាប្រធានខេត្តខ្ញុំមកសូកសុកទុករបងគឺជារឿងធម្មតាទេរបងឯងហើយយើងថាលោកហានល្អជាងអាយ៉ាខ្ញុំនិយាយខុសទៀតហើយខ្ញុំគួរទៅហៅថាលោកអនុប្រធានហាន
លោកអនុប្រធានលោកប្រធានពិសាអីបានហើយយើងធ្លាប់រាប់អានគ្នាជាយូរមកហើយមានការអីនិយាយត្រង់មកចុះការពិតគឺអញ្ចេះទេប៉ូលីសទាំងអស់នៅក្នុងការិយាល័យសូមមកលោកធ្វើការណែនាំនៅក្នុងការិយាល័យលោកនាយកយានបាទលោកមិនចាំបាច់ធ្វើពុតលោកជាមនុស្សឆ្លាតហើយក៏មិនមែនជាមនុស្សល្ងង់ពួកយើងបំរើកងទ័ពបរទេសដូចគ្នាពួកយើងទៅពិចារណាដោយខ្លួនឯងទៅបាទបាទអញ្ចឹងខ្ញុំសូមលាទៅវិញហើយឈប់សិនអរបស់ទាំងនេះយកទៅវិញទៅយកទៅនេះប៉ុន្តែរបស់នេះក្នុងសម័យនេះយើងមិនចង់ឲ្យគេតិចទៀតយើងទេបងស្រីបងធ្វើស្អីហ្នឹងអេកណាថាបងខឹងម៉ែប៉ុន្មានថ្ងៃនេះឯងតាណាហ្នឹងខ្ញុំមិនប្រាប់បងទេបានឯងក៏ប្រាប់ជាកសោះយើងដឹងច្បាស់ណាស់ថាពួកឯងទៅពីកំពុងតែផ្លាស់គ្នារឿងអីនោះបងប្រុសប្រាប់បងមែនទេហ៎បងមកដើម្បីចង់បញ្ឆោតខ្ញុំមែនទេម៉ែពួកឯងផ្លាស់គ្នាមានអីទាក់ទងនោះបងប្រាប់ក៏ប្រាប់ទៅមិនប្រាប់ទេហីទៅអេអេហេបងស្រីហេបងស្រីបងប្រច័នតើមែនទេជាប្រច័នតែជាប្រច័នព្រះអាទិត្យពិតជារះពីទិសខាងលិចថយទេអេបងស្រីអូនែកាលពីថ្ងៃមុនបងប្រុសយកម៉ាស៊ីនថតទៅចូលរួមពិព័រណ៍ដូចជាថតប្រកាសនោះណាប្រកាសមានតម្លៃប្រមាណទៅពោះថាតម្លៃ100,000 100,000ណាបងប្រុសចង់យកប្រកែកដូចជាប្រាក់ហេម្ដងនេះចាញ់ទៀតហើយមិនអីទេម្ដងនេះបងនឹងជួយឯងឯងប្រកាសជាឈ្នះធ្វើយ៉ាងម៉េចតែពេលឯងឈ្នះត្រូវមានរង្វាន់អីបងហេបានបងស្រីចង់បានអីគឺស្កល10ចង្កាទៅតោះទៅយើងអេសូមជួយម្នាក់នេះគឺជាអ្នកតាតុងពួកយើងលោកបននីវ៉ាអាយណាទុំនេះយើងត្រូវការតំណែងពិតកុំអន្តរសាយពួកយើងនិយាយពីបញ្ហាតម្លៃសិនទៅ100,00011,000 120,000ខ្ញុំមិនត្រូវការប្រាក់ទេលោកត្រូវការតំណែងខ្ញុំដឹងបងនីវប្រាប់ខ្ញុំអស់ទៅហើយខាសអាចជួបគ្នាបានខាន់ស្អែកជួបគ្នា
លោកមេតបរយៈពេល3ថ្ងៃទៅហើយធនាគារនឹងហាងទៅប្រមាណគ្មានអ្វីប្លែកទេតើពួកយើងគួរទៅដកកម្លាំងបន្ថែមនោះមកវិញទេទីនគ្មានអ្វីប្លែកឬមួយពួកគេគ្រាន់តែបញ្ឆោតពួកយើងទេណែមានកាយលោកមិនទប់បញ្ជាឲ្យក្រុមតម្រួតឡោមព័ទ្ធសារបន្ទីជាមនុស្សបត្រជាកម្មមិនបាច់ខ្វល់ថាខ្ញុំចេតនាទេនិយាយរួមទៅពេលនេះប្រកែកប្រាស់នៅក្នុងដៃរបស់ខ្ញុំហើយឡអស់ចាមែនយប់នេះនៅរុងត្រជាកម្មដៃម្ខាងប្រគល់ប្រាក់ដៃម្ខាងប្រគល់របស់បានអញ្ចឹងតើរបស់មានបញ្ហាទេតើកុលយានមានកំហុសនៅក្នុងដៃរបស់យើងរឿងអីគេមិនឲ្យយើងនោះអាយ៉ានៅសល់12ថ្ងៃអ្នកផ្សេងនៅមិនទាន់តាក់ទងបានអាយ៉ាបានប្រកាសព្រះនេះបានប្រយោជន៍អីខ្លាចអីទេមួយយ៉ាងទៀតសិស្សច្បងយកប្រកាសព្រះមិនបានប្រកាសជាមកវិញនៃបាត់ដៃទៅទេម្ដងនេះឯងប្រកាសជាអ្នកឈ្នះពិតមែនណាបងស្រីពិតជាប្រកាសមែនណែព្រះជាម្ចាស់ចាំមើលអ្នកនាងបាយខ្មាស់គេយ៉ាងណាបងស្រីម្ដងនេះសូមអរគុណបងពិតមែនជាការពិតណាស់ថ្ងៃក្រោយខ្ញុំតាមអង្គស្រីជានិចមែនថានជាលីវត្ថុដែលលោកយកមកជូនកັບប្រយុទ្ធមិញនោះត្រូវចោលលួចបាត់ទៅហើយតើលោកដោះស្រាយយ៉ាងណាលោកផាំងធាននេះប្រកាសជាបាត្រជាកម្មជាអ្នកលួចសូមអនុញ្ញាតខ្ញុំនឹងចេញបញ្ជាតាមចាប់ខ្លួនត្រជាកម្មនេះទោះជាប្រើវិធីអ្វីក៏ដោយថ្ងៃស្អែកពេលព្រឹកប្រកែកព្រះត្រូវតែតាំងនៅលើតុករបស់យើងឲ្យបានត្រឹមត្រូវឡើងវិញបាទបាទនេះលោកនាយកតើមានរឿងអីកើតឡើងឋានជឿលីងទើបតឡើងបន្សាក់គេធ្វើបាបយើងយ៉ាងនេះទៅហើយហេគេកំណត់ពេល3ថ្ងៃចាប់ខ្លួនត្រជាកម្មលីសានឲ្យបានតាមរົບប្រកាសព្រះឲ្យឃើញយើងមិនមែនជាទេវតាឯណាហេលោកនាយករស់នៅក្រោមសម្យ៉ាប់ផ្ទះរបស់គេកុំបារម្ភអីបងប្អូនយើងទោះជាបីយប់បីថ្ងៃក៏ត្រូវតែតាមរកឲ្យទាល់តែឃើញបាទហើយបានហើយ
អូលោកយានសុខសប្បាយទេក្រមើបែបនេះព្រោះតែពិបាកចិត្តរឿងប្រកែកមែនទេលោកដឹងពីដំណឹងប្រកែកមែនទេហេប្រកាសជាដឹងម្យ៉ាងទៀតប្រកែកនៅក្នុងដៃរបស់ខ្ញុំតែម្ដងអូអ៊ីចឹងបានន័យថាលោកជាអ្នកចាត់ការមែនទេហេហេហេលោកយានដូចជាផ្ដល់កិត្តិយសដល់ខ្ញុំពេកហើយកុំថាឡើយខ្ញុំមានលទ្ធភាពទោះជាមានក៏ខ្ញុំមិនហ៊ានប៉ះពាល់របស់ពួកជប៉ុនដែរអញ្ចឹងប្រកាសជាបន្តជាកម្មជាអ្នកធ្វើហើយអ្នកណាធ្វើនោះខ្ញុំមិនដឹងទេសំខាន់តើលោកចង់បានឬអត់តម្លៃប្រមាណគេមិនត្រូវការប្រាក់ទេគេត្រូវការកំភ្លើង50ដើមអូមិនពួកបរទេសមកដល់លោកបានលាក់អាវុធមួយចំនួនហើយនេះហើយខ្ញុំក៏នឹកឃើញមករកលោកមុនគេតែម្ដងទៅហើយតែលោកនឹងពិតជាច្រើនណាស់ណោះយ៉ាមេធ្វើឬមិនធ្វើយប់នេះរោងភ្នំត្រជាកម្មដៃម្ខាងប្រគល់ប្រាក់ដៃម្ខាងប្រគល់របស់កំភ្លើង20ដើមនិងកំភ្លើងកាច់ដោះ30ដើមយ៉ាមេមើលទៅគឺជារបស់ប៉ុណ្ណាអើបងយកកំភ្លើងទៅទុកទៅចាអីអីយ៉ាលោកនាយកអាវត្ថុបុរាណនេះពិតជាពិសេសអស្ចារ្យណាស់លោកពិតជាយកទៅឲ្យជនជាតិជប៉ុនបែបណាអាយស្មានថាយល់ងងបាទយើងយកទៅឲ្យគេគេមករយើងឲ្យយើងចាប់ខ្លួនទៅជាកម្មវិសានតើយើងត្រូវឲ្យណាអេយឹកអេយឹកតើលោកគិតយ៉ាងម៉េចដែរទៅឯនេះពិតជាអត់ដឹងពីរឿងនយោបាយស្អីមែនម៉េចខ្ញុំប្រាប់ឯងយប់នេះឯងនាំបងប្អូនរបស់យើងមួយក្រុមអូឯងលួតយោវិធីនេះពិតជាល្អណាស់បាទទ្វាឈប់សិនចាអ្នកណាបាទទ្វាខ្ញុំគឺលីឈីងទៅបាទទ្វាចាបាទទ្វាអេលោកអនុប្រធានសូមអបអរសាទរលោកអនុប្រធានយាយចុះឯងមកនេះមកសុំពាក្យពេលយើងពីបីថ្ងៃទៀតមែនទេមិនមែនទេមិនមែនទេហេមនុស្សដូចជាលវីជេកំពុងតែស្រែកច្រៀងនៅលើចុងឈើរកឃើញប៉ាកែប្រែមែនទេគឺពិតជារកឃើញមែនរកឃើញមិនក៏មិនយកមកឲ្យយើងភ្លាមមិនបានទេខ្ញុំទទួលដំណឹងថាប្រកាសដែលបាត់ទៅនោះគឺនៅក្នុងផ្ទះរបស់លោកនិយាយតែផ្ដា
លោកឋានមើលទៅលោកមិនឃើញក្តាមឈូកមិនស្រក់ទឹកភ្នែកមែនលោកមិនទាំលោកអនុប្រធានឋានសុំជ័យលោកចូលលោកមិនទាំមានរឿងអីនឹងយើងទទួលបញ្ជាពីលោកមេបញ្ជាកម្មមកធ្វើការឆែកឆេរឆែកឆេរទៅបាទឯងលោកលោកលោកមិនទាំលោកឋានកុំអន្តរសាពេកតាំងចិត្តឲ្យស្ងប់ហេហេហេយៀតជាប់យៀតជាប់បារុកមិនឃើញទេយើងនៅប្រឡោះស្បែកឯងភ្លាមអោបាទបាទបាទខ្ញុំចាំខ្ញុំចាំលោកមីក្រំអត់មានទេអាលងងបួយមើលមួយនេះទៅមើលណែនាំគ្នាមើលឲ្យច្បាស់ទៅហេប៉ិនជាប្រកាសមែនខ្ញុំរកឃើញហើយខ្ញុំរកឃើញហើយរកប្រកែឃើញហើយហេរកឃើញហើយហេហេនេះនេះសុំជួយមើលមើលសុំជួយមើលនេះជាប្រកែព្រះដែលលោកតាប្រនោះបែរទេអាហេក្រាន់បាទមិនឋានជាលិញលោកជាមនុស្សមានមុខមានមាត់យកប្រកែជូនលោកមិនតបឲ្យបែរជាខុបខិតជាមួយនឹងបតិជកម្មលីសានលួចប្រកែត្រឡប់មកវិញលោកមេតបតាក់គិតយ៉ាងម៉េចចងរយោចាប់ខ្លួនភ្លាមចាប់ខ្លួនចាប់ខ្លួនបិទគុកតបទៅទៅអាលឿនឡើងឯងបាត់ទៅកំផុសលើយើងទៅបិទបិទអាលឿនទៅពួកឯងធ្វើស្អីទៅហ៎ពួកឯងធ្វើស្អីនឹងពួកឯងធ្វើស្អីអីនេះអីលោកប្រធានទៀតជុកគេទម្លាក់កំផុសលើខ្ញុំរឿងនេះមិនបិទទេរឿងអីខ្ញុំធ្វើដូចតែនោះបានហើយព្រឹកមិញខ្ញុំបានទទួលដំណឹងហើយសំណុំកម្លាំងទៅផ្ទះរបស់គេឆៃឆេពិតជាបង្ខំមែនគេខុបខិតជាមួយត្រជាកម្មលីសានការពារខ្លួនឯងលួចយកខ្លួនឯងបញ្ឆោតលោកបីតបគួរតែស្លាប់ការពិតជាពុំមុខទៅហើយនៅចង់ប្រកែកទៀតដែរខ្ញុំណប់កម្លាំងទៅឆៃឆេនៅក្នុងផ្ទះរបស់លោកខ្ញុំឃើញប្រកែកព្រះមិនក៏លោកថាខ្ញុំប្រកែកគ្នាទៅរឿងនេះត្រាប់ខ្ញុំមកតើរឿងនេះវាយ៉ាងម៉េចទៅអេលោកចុងធានខ្ញុំយល់ថាគួរតែបញ្ឈប់ដំណែងរបស់គេរួចហើយដោះទ្រព្យសម្បត្តិរបស់គ្រួសារគេកុំឲ្យគេរើរួចយល់ល្អយល់ល្អកាច់កោគេចោលទៅមនុស្សថោកទាបបែបនេះទុកនៅក្នុងលោកបានប្រយោជន៍អីលោកមើលចោះមើលចោះអេហេណែអេសាយសៃសាយសៃអេលោកចុងធាននេះជារបស់ខ្លាញ់ខ្លាយមិនបែរជារបស់ខ្ញុំទេណែខ្លាញ់ខ្លាយហើយតែបានជាខ្លាញ់ខ្លាយហេប្រកេះដែលសល់ពីចដូនចតាមកជឿមើលដឹងច្បាស់ណាស់បើមិនជឿនៅបាត់ក្រុមមានអសរឋានទេអសរឋានខ្ញុំមើលមើលបានហើយខ្លាញ់ខ្លាយទេយើបានមើលរួចហើយនៅខាងក្រុមគ្មានអសរទេឋានជាលីងអញ្ចឹងលោកប្រាប់ខ្ញុំមើលមើលប្រកេះពិតតើនៅឯណាទៅវត្ថុពិតគួរតែសួរលោកនាយកយានរបស់នេះគឺគេជាអ្នកយកមកលោកមិនទាំខ្ញុំទៅផ្ទះរបស់គេឆៃឆេគឺរបស់នេះតែខ្ញុំមិនដឹងថាពិតឬក៏មិនពិតនោះទេលោកចន្ទធានមនុស្សដូចជាលោកនាយកយានចាប់បានស្នាដៃបើយករបស់คล้ายៗមកឆោតលោកមិនទាំយ៉ាងនេះតើអាចប្រកាសបានទេបានហើយយានចុងថ្ងៃស្អែកព្រះកែត្រូវទៅនៅលើតុករបស់យើងបើមិនចឹងទេយើងនឹងកាត់ក្បាលរបស់លោកបាទបាទអ
លោកនេះលោកនេះថាជារិចពិតជារួយខ្លួនមែនទេកុំយឺតយ៉ាវទៅស្ថានីយ៍រົບភ្លើងភ្លាមបាទអេចុះវិញចុះវិញចុះទៅអេលោកនេះទៅស្ថានីយ៍រົບភ្លើងធ្វើអីលោកឡើងទៅការិយាល័យប៉ូលីសហើយអេលោកនេះអីលោកនេះអីអេលោកបិទអបថយចេញថយចេញអេលោកបិទទៅសាច់ឆ្មងអ្វីៗដែលបងត្រូវការនៅទីនេះបងសុំចាញ់ទៅប៉ុន្តែយើងនិយាយគ្នាហើយរបស់នេះឲ្យទៅណាបងប្រុសបងពវិញទីដឹងអ្នកណាឈ្នះឲ្យទៅអ្នកហ្នឹងបើយើងចាំមិនច្រឡំទេកាលនោះបាននិយាយគ្នាថាអ្នកណាយកកំភ្លើង50ដើមមុនអ្នកនោះគឺជាអ្នកឈ្នះអាណាកំភ្លើងហ៎មួយនេះយ៉ាងតិចក៏100,000ដែរទិញកំភ្លើង50ដើមប្រកាសជាសល់អាយ៉ាតានេះជាស្អីសាប់អូនបងមានបោកអាយទេការប្រកួតមានចាញ់មានឈ្នះមានបញ្ញាមានគំនិតយើងចង់ប្រាប់អាយថារសជាមនុស្សកុំកេងកាងពេកនេះហៅថាភ្នំលើភ្នំមនុស្សលើមនុស្សបើអាយនៅតែធ្វើអញ្ចឹងទៀតថ្ងៃខាងនឹងមានគ្រោះថ្នាក់ហើយមិនបាច់មកប្រាប់ខ្ញុំទេកុំស្មានថាខ្ញុំមិនដឹងបងចំណែកអ្នកខ្ញុំមានវិជ្ជាគុណខ្លាំងជាងបងតាំងពីតូចបងតែងតែប្រើល្បិចបោកបញ្ឆោតខ្ញុំមានអីអស្ចារ្យអាចចង់និយាយថាម៉េចបងចាំតែមើលចោះខ្ញុំនឹងធ្វើកិច្ចការធំមួយឲ្យបងស្គាល់នៅអ្វីគឺជាចំណេញពិតប្រាកដសាប៉ុនកុំប្រៀបណាសាប៉ុនថាម៉េចញៀនចង់រត់បាត់ហើយចេញបញ្ជាឆាយឆេគ្រប់ទីកន្លែងទៅលោកអូសៀនលោកគួរតែគិតគូរឡើងវិញចំពោះមន្ត្រីជនជាតិចិនដែលបម្រើការងាររបស់យើងតំណែងជានាយកការិយាល័យប៉ូលីសខ្ញុំគិតថាគួរតែឲ្យឋានជឿលីងជាអ្នកទទួលវិញបាទសូមរីកានេះជាសម្បត្តិមួយច្បាប់ដែលត្រូវបាននៅខាងមុខសម្បត្តិផ្ញើជូនលោកមេវិជាការធំបងមើលទៅកូនត្រជាកម្មអានទៅចុកធានអាចង្រៃហឹមចង្រៃយោលោកតាអាចកំដត់បានថាក្នុងរយៈពេល3ថ្ងៃទៅសបុកអាចយកក្បាលរបស់ឯងយើងទៅធ្វើតាមសន្យាពីយើងត្រជាកម្មលីសៀតមិនចេះចប់មិនចេះហើយមែននេះគឺជាការប្រមាថដល់មហាជប៉ុនរបស់យើងខ្លាំងណាស់តាមមើលសពដីនេះចេញពីលីអ៊ីងឡុងយើងកំពុងតែរកវិធីតាមចាប់វាតែគេបែរជាមករស់ស្លាប់ដោយខ្លួនឯងលោកអូសៀនលោកកំធ្វើជាអ្នកខ្លាំងពេកលោកមិននោះហៅគេមករស់ស្លាប់ដោយខ្លួនឯងតែទីបំផុតចាប់ខ្លួនគេមិនបាន
លោកផលធានម្ដងនេះមិនដូចមុនទេលីអ៊ីងឡុងគេថាវិជាគុណកំពូលលេខ1អ្នកណាក៏គេមើលងាយម្ដងនេះគេប្រកាសជាមកម្យ៉ាងទៀតគេមកតែឯងទឹះដៅការិយាល័យមេវិជាការសូមរីកាលោកបិទបកំឡុងការពីទាំងក្នុងទាំងក្រៅរៀបចំរួចអស់ហើយគុំថាឡៃត្រជាកាមួយសូមបើតែកន្ទុំរួយមួយក៏ហៅចូលមិនបានដែរយើងដឹងហើយលូស៊ីនទោះជាមានការការពីទាំងតែងយ៉ាងណាក៏ដោយតែបើសិនជាលីអ៊ីងឡុងចូលមកទីបញ្ជាការតែលោកដោះស្រាយយ៉ាងណាទៅចូលមានរបៀបចូលកណ្ដុលមានរបៀបកណ្ដុលលីអ៊ីងឡុងគេពូកែហោះហើមែនទេយើងនឹងឲ្យគេហើចូលក្នុងសម្ដែងរបស់យើងSing